កសិកម្មសូមស្វាគមន៍បាទថ្ងៃនេះខ្ញុំមានវីដេអូមួយដើម្បីបង្ហាញទៅដល់បងប្អូនទាំងអស់គ្នាដែលស្រឡាញ់នៅវិស័យកសិកម្មជាពិសេសគឺដំណាំប្រទាលកន្ទុយក្រពើដែលជាដំណាំមួយមានភាពងាយស្រួលក្នុងការដាំហើយវាលក់បានតម្លៃថ្លៃបាទក្នុង1គីឡូយើងអាចលក់បានចន្លោះ3,000ទៅដល់5,000បាទអាចចន្លោះបាន3,000 3,500 ទៅដល់5,000បាទហើយពាក់ព័ន្ធទៅនឹងជែលរបស់វាគឺល្អហើយធាងរបស់វាគឺធំធំបងប្អូនបាទគឺអាចចន្លោះពី2ធាងទៅ3ធាងគឺ1គីឡូហើយបាទมันអាចទៅដល់4ធាងឯជួនកាលតែ2ធាងទេគឺ1គីឡូហើយបាទនេះគឺសុខភាពវាល្អនេះចាប់ដើមចេញផ្កាយបាទនេះគឺការរៀបចំរបស់គ្រួសាររបស់ខ្ញុំដែលគាត់មកដាំសប្តាហ៍មុនបាទថ្ងៃនេះគឺខ្ញុំឆ្លៀតចូលធ្វើវីដេអូនេះដើម្បីបង្ហាញទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាបាទនេះវាទៅពីខ្ញុំចាប់ដើមចេញផ្កាយបាទហេងហេងទាំងអស់គ្នាបាទនេះកញ្ញាបងប្អូនទាំងអស់គ្នានៅពេលដែលយើងដាំទៅវាមានពន្លឺខ្លះវាមានម្លប់ខ្លះធ្វើឲ្យដំណាំប្រទាលកន្ទុយក្រពើរបស់យើងគឺមានសុខភាពល្អហើយពណ៌របស់វាក៏ល្អដែរបងប្អូននេះឃើញទេឡើងខៀវមកបាទហើយយើងដាក់ក្នុងផើងអញ្ចឹងយើងមានលក្ខណៈមានភាពលក្ខណៈងាយស្រួលក្នុងការធ្វើស្មៅហើយនឹងដាក់ជីបាទនេះឃើញទេយើងវាស់មកចូលសុបួនធ្នាប់ហើយក្នុងមួយធៀងបាទអញ្ចឹងបងប្អូនទាំងអស់គ្នាអាចរៀបអញ្ចឹងទៅហើយបើបងប្អូនមានចម្ងល់នៅចំណុចណាមួយអាចសាកសួរខ្ញុំបានបាទហើយអាចខមមិនមកបាទអរគុណសម្រាប់ការទស្សនានៅវីដេអូនេះបាទ